ទម្លាប់ទាំងនេះនឹងធ្វើឲ្យអ្នកកើតជំងឺមហារីកពោះវៀនធំលឿនជាទីបំផុតប្រសិនបើអ្នកមានទម្លាប់ដូចខាងក្រោមនេះមានន័យថាអ្នកអាចប្រឈមមុខនឹងជំងឺមហារីកពោះវៀនធំហើយតើមានអ្វីខ្លះទៅ1ពិសាសាច់ច្រើនអ្នកមិនគួរពិសាតែសាច់ច្រើនពេកនោះទេព្រោះវាសម្បូរទៅដោយជាតិកាឡូរីដែលអាចធ្វើឲ្យអ្នកប្រឈមមុខនឹងជំងឺមហារីកពោះវៀនធំបាន2ជក់បារីញ៉ាំស្រាឬញ៉ាំកាហ្វេអ្នកមិនគួរជក់បារីញ៉ាំស្រាឬញ៉ាំកាហ្វេច្រើនពេកនោះទេព្រោះវាជាកត្តាដែលអាចធ្វើឲ្យអ្នកប្រឈមមុខនឹងជំងឺមហារីកពោះវៀនធំបាន3បាត់ជើងធំមានឈាមនៅពេលដែលអ្នកបាត់ជើងធំមានឈាមមកជាមួយអ្នកគួរតែប្រយ័ត្នហើយទៅពិគ្រោះជាមួយនឹងគ្រូពេទ្យទើបអ្នកអាចជៀសផុតពីជំងឺមហារីកពោះវៀនធំបានព្រោះនៅពេលដែលអ្នកទុកយូរទៅហើយមិនប្រយ័ត្នវានឹងធ្វើឲ្យអ្នកកើតជំងឺដែលមិនដឹងខ្លួន